ស្វាគមន៍មកកាន់ Channel Khmer New Reader សូមជួយ Like និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗ។ប្រៀបសុវ័តត្រូវបានគេទម្លាយរឿងមានទ្រមសម្បត្តិមហាសាលនិងលក្ខណៈពិសេស10យ៉ាងដែលតារាផ្សេង២បាក់យកដំណែង។បាទជាងយើងទៅតាមតាមទាំងអស់គ្នា។បាទប្រៀបសុវ័តគឺជាកម្ពុជាតារាចម្រៀងដែលមានភាពស្ងាត់ស្ងាត់សិល្បៈខ្ពស់ពោពេញទៅដោយសមត្ថភាពនិងអត្តចរិត រំលូកល្អដល់ក្នុងសង្គមអ្នកជំនាញសិល្បៈថាបើចង់ដណ្ដាមដំណែងប្រៀបសវ័តត្រូវមាន១០ចំណុចនេះសិនតើបអាចទៅរួចទី១ត្រូវលើបីឲ្យបានរយៈពេលវែងជាងគាត់លើសពី30ឆ្នាំទី២គ្មានរឿងអាស្រូវនៅក្នុងពិភពសិល្បៈទី៣សិលាធរសោជីវធរការតំណាក់តំណងនៅក្នុងអាជីពសិល្បៈ ទី4តម្លៃនៃការចិញ្ចៀននៅក្រៅប្រទេសតម្លៃថ្លៃហើយម្ចាស់កម្មវិធីហ៊ានជួលម្ដងតាមដំណឹង25,000ដុល្លារនិងថ្លៃក្រុមកាងារចិត20នាក់ការចាយវាយ20,000ដុល្លារបន្ថែមទៀតបើមិនគ្រប់លក្ខខណ្ឌព្រៀបសវັດមិនទទួលសម្ណារហើយទី5សម្រាប់ការកាន brand គឺតម្លៃផតលេខហើយបើក្រុមហ៊ុនទាំងអស់នោះមិនគោរពតាមលក្ខខណ្ឌរបស់ព្រៀបសវັດ សលាធរសោជីវធរភៀបស្រប់ច្បាប់នៅព្រាបសវ័តມັນទៅទួលជាដាច់ខាតទោះបីនៅក្នុងដំណ័យប៉ុន្មានក៏ដោយទី6ព្រាបសវ័តគឺជាកំពូលតារាចម្រៀងដែលស្រឡាញ់កិត្តិយសជាងលុយទី7ភៀបអែមល្ហែមបើកចំហនៅក្នុងក្រសាសាការប្រៀនប្រដៅកូនប្រុសទាំងបីមានសលាធរសោជីវធរតាមគន្លងផ្លៅល្អ ជាកម្រូរដល់សង្គមជាតិទី8ជាដារាចម្រៀងដែលមានទ្រព្យសម្បត្តិច្រើនជាងគេបានពីចំនួនសិល្បៈដែលមានទឹកប្រាក់សរុបមិនក្រោម30លានដុល្លារជាកម្ពូលដារាចម្រៀងដែលមិនអត់មិនសំញែងហើយស្ងប់ស្ងាត់មានរីសតនៅរតនគិរីប្រហែល100ហិកតាមានដីនៅជិតផ្លូវកប់ស្រូវជិត10ហិកតាមានផ្ទះនៅទួលកោកនិងមានហាងនៅភ្នំពេញថ្មីជិត30,000ក៉ារ៉េ មាន스튜디오ខ្លួនឯង4កន្លែងនិងមានដីចំការរ៉បរយហិកតាទី9អាយុជាង40ឆ្នាំហើយនៅតែសង្ហាហើយក្មេងៗនៅតែតាមប្រកួតប្រជែងនិងសមត្ថភាពគាត់ទី10ជាកម្ពស់តារាចម្រៀងដែលមានប័ណ្ណលបីចរាងជាងគេរហូតជាង3000បាតការសម្រេចចាត់របស់ព្រាបសវັດចូលក្នុងផលិតកម្មគ្លាស៊ីនៅវត្ត្រាมันមិនមែនជាការប្រថុយនោះទេព្រោះព្រាបសវັດគឺជាមនុស្សចាស់ទុំ នឹងមានការពិចារណាខ្ពស់បំផុតហើយបတ်ចម្រៀងរបស់លោកចេញ4បတ်បាទទោះបីជាឈរថត់ម្នាក់ឯងមិនទាន់មាន full mv ក្តីតែមានតួស្នេហកជនចូលមើលរອບលៀនដងទៅហើយបាទនេះគឺជារឿងរ៉ាវដែលតាក់តងជាមួយនឹងកម្ពុជាតារាចម្រៀងលោកព្រាបសវັດដែលទៅតាក់ចាក់ចេញពីហងមៀហើយចូលទៅរំរស់ជាមួយនឹងគឡាក់សីនាវត្រាថ្មីថ្មីផងដែរហើយថ្មីថ្មីនេះក៏មានគេទំលាយ រឿងទ្រព្យសម្បត្តិរបស់លោកដែលមានយ៉ាងមហាសាលហើយនឹងលក្ខណៈពិសេសទាំង10យ៉ាងដែលតារាផ្សេងផ្សេងពិបាកដណ្ដប់យកបាននៅក្នុងនោះដែរក៏មានការបញ្ជាក់ពីទ្រព្យសម្បត្តិបានពីចំនួនសិល្បៈក៏ដូចជាពីអាជីពសិល្បៈរបស់លោកគឺមិនក្រោម30លានដុល្លារឡើយហើយរួមទាំងទ្រព្យសម្បត្តិផ្សេងផ្សេងមានដូចជាដី ហើយហើយនឹងបាទ스튜디오មានដល់ទៅ4កន្លែងផ្ទាល់ខ្លួនរួមទាំងដីចំការរ៉បរយហតតាផងដែរហើយលោកគឺជាកម្ពុជាតារាចម្រៀងម្នាក់ដែលមានបាតចម្រៀងលបីច្រើនជាងគេរហូតទាំងអស់ជាង3000បាតឯណោះបាទនេះគឺជារឿងរាយទាំងអស់ដែលតកតងជាមួយនឹងត្របសម្បត្តិក៏ដូចជាប្រាក់ចំណូលបាទដែលជឿมันអាចដឹងច្បាស់100%ពីចំណូលរបស់លោកប odاي តែនេះគ្រាន់តែជាការសន្និដ្ឋានហើយវាក៏អាចជាការប៉ិត 70ទៅ80%ផងដែរបាទចឹងបើសូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានព័ត៌មានមួយទៀតដែលតកតងទៅនឹងសកពិសីពេលវេលាមិនសាកសមឬមិនតនហ៊ានបាទចឹងយើងទៅតាមដានទាំងអស់គ្នាត្រឹមតែរយៈពេលខ្លីប៉ុណ្ណោះស្រីស្អាតសកពិសីបានតេស្តការថតរូបសម្រាប់តាំងក្នុងពិធីអាពាហ៍ពិពាហ៍ដែលហៅថា privacy wedding ដល់ទៅ2លើកទៅហើយ ដែលការតែងខ្លួនធ្វើជាកូនក្រមុំរបស់ពិសីនៅពេលនេះត្រូវបានអ្នកគាំទ្ររបស់នាងសរសើរមិនដាច់ពីមាត់ឡើយថានាងស្អាតលេចធ្លោខ្លាំងណាស់ហើយពួកគេជឿជាក់ថាមិនយូទេពិសីនឹងក្រងឈុតកូនក្រមុំម៉ែនតែនជាក់ជាមិនខានទោះជាយ៉ាងណាការដែលពិសីដឹកដៃប្រុសសង្ហាទៅតែងខ្លួនថតរូបតាំងរោងការនោះនាងមិនបានបណ្ដាបរិភោគដែលគេសង្ស័យថាជាគុណស្នេហ៍របស់នាង គឺលោកឡាយសកចម្រើនដែលជាថៅកែសាន់ ਡੇ ទៅជាកាយគ្នាជាមួយនាងឡាយគឺនាងបែជាជ្រើសយកតារាបង្ហាញម៉ូតប្រពផ្សេងតํานាងទៅវិញក្រុមអ្នកគមត្រូលតារាចម្រៀងសកពិសីហាក់ដូចជាអន្តិសាចង់ឃើញไอដលរបស់ពូគេក្លាហានហ៊ានដិតដៃគូស្នេហ៍ចូលរងកាដោយតារាចម្រៀងអោបសកុនកញ្ញាសកុននីសានិងស៊ូហ្វវីសាជាដើម ប៉ុន្តែពិសីនៅតែរារែកចិត្តដដដែលហើយទោះជាចំណងស្នេហារបស់នាងនឹងលោកថៅកែបែកធ្លាយជាច្រើនឆ្នាំក្តីប៉ុន្តែរហូតមកដល់ពេលនេះស្រីស្អាតរូបនេះនឹងថៅកែមិនដែលហ៊ានសារភាពស្នេហ៍ឡើយសុសពិសីធ្លាប់បានប្រាប់អ្នកសារព័ត៌មានថានាងឃើញអ្នកសិល្បៈរូមអាជីវកម្មរៀបការមានតែត្រែកអនិងរំភើបជំនោះគេដែលគេរកឃើញគូពិត ប៉ុន្តែសម្រាប់រូបនាងវិញពេលវេលាมันអํานวยផលទេនាងថាអំឡុងពេលនេះត្រូវការពង្រឹងអាជីពជំនាញនិងមុខរបរក្រៅសិល្បៈឲរឹងមាំសិនក្រៅពីសក់ពិសីតារាបាសនែថៅកាផលិតកម្មមានដូចជាម៉ាក់សែនសូនីតាឡាយសានីកាតេងលក្ខិណានិងលਿੰលិងជាដើមគណៈដាលអបសុគនកញ្ញាបានប្តីលោកអឹងសុកលីដែលជាប្អូនថៅកែផលិតកម្មហងមៀគឺលោកអុកញ៉ាអឹងឆៃងួន ដល់ឡាយសក្កពិសីត្រូវបានគេចាត់តុកថាជារិច្ចនីសម្រាប់នៅក្នុងពិភពសិល្បៈហេតុនេះហើយនាងមានចម្រើសស្នេហ៍ច្រើនណាស់ហើយបើទៅបៃជាធ្វើការសាន់ ਡੇ នៅតែពន្យាពេលរៀបការតទៅទៀតអាចប្រជុំគូប្រជែងស្នេហ៍กันតើច្រើនជាមិនខានគណៈដើរក្នុងនោះមានបរិភោគម្នាក់ត្រូវបានគេស្គាល់ថាជាកូនលោកអុកញ៉ាមហាសេដ្ឋីរកស៊ីផ្នែកសន្តាគមនិងប្រេងសាំងក៏ធ្លាប់បានតាមស្នេហា ពិសីយ៉ាងស្្អិតជាចរានឆ្នាំមកហើយដែរប៉ុន្តែគេជឿជាក់ថាសពពិសីអាចនឹងមានភេរយរយខ្ពស់ជ្រើសរើសគូស្នេហ៍ជាអ្នកនៅក្នុងរង្វង់សិល្បៈដូចជាអាប់សកុនកញ្ញាជាមនខានឡើយព្រោះថាចំណងស្នេហាបែបនេះធ្វើឲ្យនាងរក្សាភាពយុអងវែងជាងយូរប្តីជាប្រុសក្រៅពីអ្នកដែលយល់ដឹងពីសិល្បៈពិសីក៏ធ្លាប់បង្ហើបដែរថាកន្លងមកមានបរិ host ធ្វើការជាមន្ត្រីរាជការខ្លះ ក៏បង្ហាញសញ្ញាសុំចូលចាកចូវនាងដែរប៉ុន្តែនាងថាមិនចង់គិតតែពេលខ្លះនាងថាពិបាកគិតការរៀបការដែរព្រោះលោកឪពុករបស់នាងចង់ឲ្យនាងមានគូស្រករដោយគេឆាប់ឆាប់សុកពិសីបញ្ជាក់ថាមិនមែនការពន្យាពេលរៀបការព្រោះខ្លាចឃ្លាក់កោតឬបារម្ភលែងមានអ្នកគ្រប់ត្រួតនោះទេតែមកពីពេលវេលាมันតន់ស័កសំទោះជាយ៉ាងណាសុកពិសីសារភាពថា បាររ័តដែលធ្លាប់តាមស្រឡាញ់នាងមានចរិតមែនទាំងអ្នកនៅក្រៅរង្វង់សិល្បៈនិងអ្នកនៅក្នុងរង្វង់សិល្បៈក៏មានដែរបាននេះគឺជារឿងរ៉ាវដែលតាក់ទងជាមួយនឹងតារាចម្រៀងស្រីដែលមានរូបស្រស់តូចចរលាំងគូឲ្យស្រឡាញ់គឺកញ្ញាសុកពិសីដែលល្បីថាមានអ្នកតាមស្នេហ៍ច្រើនហើយក៏បានល្បីថាសុកពិសីគឺមានតំនាក់តំណងស្នេហាជាមួយថាកែផលិតកម្មសាន់ដេគឺលោកឡាយសុកចម្រើនផងដែរ ក៏ប៉ុន្តែมันមានការបញ្ជាក់ច្បាស់លាស់ណាមួយថានាងពិតជាមានទំនិញតំណងគ្នាឡើយ ក៏ប៉ុន្តែដល់មើលរយៈពេលនេះហ្វេនហ្វេនមើលឃើញថាសកពិសីគឺបានទៅថត Private Wedding ដែលជារូបតាំងនៅមុខរោងកាចំនួន2លើកបងហើយហើយដូចនេះហើយបានជានឹងមានអ្នកសន្និដ្ឋានថាมันយូរប្រហែលទេសកពិសីនឹងដើរទៅវេលាចូលរោងកាដោយតារាផ្សេងផ្សេងបាទចឹងបើសូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានព័ត៌មានមួយទៀតដែលតាកតងទៅនឹង Baby នៅតែមិនទាន់ធ្វើភ្ជុះភ្លៀងបាននៅឡើយបាទចឹងយើងទៅតាមដានទាំងអស់គ្នា ស្រីស្រស់ចំរចនាពេជ្រហៅបេប៊ីដែលផ្ដាច់អាជីពពីពិធីការនីធ្លាប់តស៊ូជាង10ឆ្នាំមកផ្ដោតតែលើការជិងនិងសម្ដែងនៅថោនតែមួយផ្នែកនោះពេលនេះនាងមិនតាន់អាចធ្វើឲ្យទីសាចម្រៀងរបស់នាងដណ្ដើមបានភាពលេចធ្លោនៅឡើយ្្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 ្ ការនៅរេសាភាពស្ងៀមស្ងាត់របស់ baby នៅពេលនេះដែលសាតែរ៉ាប៊ីមានព្រៀបជាងគេនៅត្រនំនេះគណៈដែរ baby ចូលជ្រៀងមានរยะពេលខ្លីជាងបាត់ចម្រៀងរបស់នាងក៏នៅមានកម្រិតដែរទោះជាយ៉ាងណា baby មិនងាកក្រោយឬសោកស្ដាយអាជីពចាស់ពិធីការនេះនោះទេគឺពេលនេះនាងនៅតែផ្ដោតសំខាន់ទៅលើអាជីពចម្រៀងតែមួយមុខប៉ុណ្ណោះហើយតាមព័ត៌មានថានាងក្រងចំណាយលុយផ្ដោះខ្លួនផលិត MV តាមចិត្តនាងចង់ទៀតផង ទោះជាពេលនេះបេប៊ីនៅតែមិនទាន់សម្រាប់គោលដៅខ្លាចទៅជាតារាជាច្រើនល្បីល្បាញខ្លាំងពិតមែនប៉ុន្តែស្រីស្អាតរូបនេះមានជីវភាពទូតធាមិនចាញ់តារាឡបៃៗដទៃទៀតឡើយបាទចង់ក៏សូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយកុំភ្លេចជួយ like share subscribe និងចុចរូបគណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃជួបគ្នាជាមួយខ្ញុំបាទវីដេអូក្រោយអរគុណសូមជម្រាបលា